សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ2ជាបន្តលោកដល់ពេលល្ងាចព្រះរាជាស្ដេចទៅកាន់វិហារប្រោកដោយពួករាជបរោះពេលស្ដេចទៅដល់ទើបឲ្យពួករាជបរោះឡោមព័ទ្ធសេនាសនៈរបស់ព្រះគុណធិនធេទុកចំណែកព្រះអង្គស្ដេចបែរព្រះភ័ក្ត្រឆ្ពោះទៅកាន់ទីនៅរបស់ព្រះគុណធិនធេចំណែកព្រះគុណធិនធេបានលើកសំឡេងអ៊ូអរក៏ក្រើករំពើក្នុងបរិវេណគាត់របស់លោកលោកក៏ចេញពីគាត់ទៅឈរមើលនៅយ៉រខាងមុខព្រះរាជាតតមកព្រះគុណធិនធេទ្រង់ឃើញស្រីឈរនៅខាងក្រោយព្រះថេរៈព្រះថេរៈក៏ឃើញព្រះរាជាស្ដេចមកទើបចូលទៅអង្គុយក្នុងគាត់ព្រះរាជាប្រញាប់យាងឡើងលើគាត់ដោយមិនបានទ្រង់នមស្ការព្រះថេរៈតែមិនទ្រង់ឃើញស្ត្រីនោះទើបព្រះអង្គតតមើលតាមចន្លោះទ្វារនិងក្រោមក្រែក៏មិនឃើញទើបត្រាស់សួរថាពេលលំបាយនេះញោមបានឃើញស្ត្រីម្នាក់ឈរនៅក្នុងទីនេះឥឡូវនេះគេទៅណាហើយព្រះគុណធិនធេឆ្លើយថាមហាបព្វិនអាស្មាភិបមិនឃើញទោះបីព្រះរាជាប្រសូតដដែលទៀតថាញោមបានឃើញនៅខាងក្រោយលោកពេលអំបញ្ញមិញលោកនៅតែឆ្លើយថាអាស្មាភិបមិនឃើញទើបព្រះរាជាទ្រង់គិតចិញ្ចឹមថានេះមានហេតុយ៉ាងណាណោះហើយត្រាស់ថាសូមលោកចេញពីទីនេះទៅឈរត្រង់យ៉រមុខម្ដងទៀតចុះពេលព្រះគុណធិនធេចេញទៅឈរឲ្យយ៉រមុខតាមដែលព្រះរាជាត្រាស់និមន្តស្ត្រីនោះបានត្រឡប់មកឈរនៅខាងក្រោយរបស់លោកទៀតព្រះរាជាទតឃើញហើយក៏ស្ដេចឡើងលើកូនទៀតព្រះគុណធានដឹងថាព្រះរាជាស្ដេចឡើងមកលើកូនទើបចូលទៅអង្គុយក្នុងកូនព្រះរាជាបានត្រង់ពិនិត្យមើលគ្រប់ច្រកគ្រប់កន្លែងក្នុងកូននោះក៏ត្រង់មិនជួបស្ត្រីនោះទើបត្រាស់សួរថាស្ត្រីនោះនៅទីណាព្រះថេរៈទូលឆ្លើយថាមហាបព្វិនអាស្មាភិបមិនឃើញពិតមែនព្រះរាជាមានបរិយបំណងនឹងទ្រង់ជ្រាបសេចក្តីពិតរបស់ព្រះថេរៈទើបត្រាស់ថាព្រះគុណធាននិមន្តប្រាប់មកចុះពេលអំបញ្ញមិញញោមបានឃើញមានស្ត្រីមកឈរនៅខាងក្រោយរបស់លោកព្រះគុណធានធេថ្វាយព្រះពរទូលថាមហាបព្វិនមិនមែនតែមហាបព្វិនប៉ុណ្ណោះទេដែលទ្រង់ឃើញស្ត្រីមកប្រកាសនៅខាងក្រោយរបស់អាត្មាសូម្បីតែមហាជនក៏ពោលថាមានស្ត្រីដើរតាមខាងក្រោយរបស់អាត្មាភាពតែអាត្មាភាពមិនដែលឃើញឡើយជីវប្រវត្តិរបស់ព្រះគុណធានធេក្នុងអត្ថកថាគម្ពីរព្រះធម្មបទនៃទណ្ឌវៈបានពោលតទៅទៀតមានសេចក្តីថាព្រះរាជាទ្រង់យល់ថាស្ត្រីដែលសម្លឹងឃើញគង់នឹងជារូបស្ត្រីដើម្បីត្រូវការនឹងទ្រង់ពិសោធន៍ឲ្យទ្រង់ជ្រាបប្រកបច្បាស់ទើបត្រាស់ទៀតថាសូមលោកចុះពីគាត់នេះទៀតពេលព្រះគុណធិនធេចុះពីគាត់ទៅឈរនៅខាងមុខគាត់ព្រះរាជាក៏បានទ្រង់ឃើញស្ត្រីមកឈរនៅខាងក្រោយព្រះថេរៈទៀតទើបស្ដេចឡើងលោកគាត់តែមិនបានទ្រង់ឃើញស្ត្រីនោះទេទើបត្រាស់សួរព្រះគុណធិនធេទៀតពេលទ្រង់ស្ដាប់ពីឆ្លើយថាមិនឃើញពិតប្រកបក៏ទ្រង់ប្រកាសច្បាស់ក្នុងព្រះទេថាស្ត្រីដែលឃើញនោះត្រូវជារូបស្ត្រីដោយអំណាចបាបកម្មយ៉ាងណាមួយជាពិតប្រកបបានត្រាស់និមន្តព្រះគុណធិនធេថាពេលមានស្ត្រីជាគ្រឿងសាមងដូច្នេះដើរតាមទៅខាងក្រោយលោកនឹងមិនមានអ្នកដាក់បាត់លោកសូមលោកទៅបរិយាវាំងរបស់ញោមញោមនឹងទំនុកបំរុងលោកដោយបច្ច័យ4គ្រាត្រាប់ដូច្នេះហើយទើបស្ដេចយាងត្រឡប់ទៅព្រះរាជវាំងរបស់ព្រះអង្គវិញភិក្ខុទាំងឡាយជាអ្នកចោទមិនពេញចិត្តក្នុងការធ្វើរបស់ព្រះរាជាដែលបានត្រាស់និមន្តព្រះគុណធិនធេឲ្យទៅទទួលបណ្ឌបានក្នុងព្រះរាជវាំងជាការខុសបំណងរបស់ភិក្ខុអ្នកចោទទាំងនោះភិក្ខុអ្នកចោទទាំងនោះក៏នាំគ្នាពោលទេពលព្រះរាជាថាចូលមើលទង្វើរបស់ព្រះរាជាដល់លើមុខចោទពួកយើងប្រាប់ឲ្យបណ្ឌិតព្រះគុណធិនចេញអំពីវិហារ
ព្រះអង្គត្រឡប់ទៅជាទ្រង់និមន្តដើម្បីនឹងថ្វាយបច្ច័យ4ជាការជួយឲ្យលោកបានទទួលសេចក្តីសុខបរិបូរណ៍ថែមទៀតចំណែកព្រះគុណធានៈទេក្នុងពេលមុនលោកធ្លាប់ត្រូវពួកវិខុសទាំងឡាយពោលចំអកគ្រោះគ្រាបផ្សេងផ្សេងលោកក៏ជាអ្នកស្ងប់ស្ងៀមមិនព្រមឆ្លើយតបយ៉ាងណាមួយឡើយជាអ្នកកាន់គតិដែលថាចាញ់ជាព្រះទើបលោករដ្ឋាភិបាលជាវិខុសដោយការស្ងៀមស្ងាត់ប៉ុន្តែក្រោយមកការលោកបានទទួលការពិសោធន៍អំពីព្រះរាជាថាលោកជាអ្នកមានសិលបរិសុទ្ធហើយវិខុសទាំងឡាយនៅមិនទាន់ព្រមទទួលការកាត់ក្តីរបស់ព្រះរាជានោះទាំងដែលព្រះរាជាជាអ្នកដែលវិខុសទាំងឡាយថ្វាយប្រពោជាមកទើបព្រះធរៈមិនពេញចិត្តក្នុងអំពើរបស់វិខុសទាំងនោះដែលបាននិយាយចោទថាលោកជាវិខុសលាមកជាអ្នកទ្រុសិលត្រាច់ចោលនាំស្រីទៅជាមួយលោកក៏ពោលឆ្លើយតបឡើងថាលោកទាំងឡាយនោះឯងជាអ្នកទ្រុសិលជាអ្នកលាមកចូលចិត្តនាំស្រីដែរជាមួយសំបីឧបជាអាចារ្យរបស់លោកទាំងនោះក៏អាក្រក់ដូចពួកលោកដែរវិខុសទាំងឡាយជាអ្នកចោលបានដើរនិយាយសំអុយប្រកបនធានធេមកជាយូរមិនធ្លាប់យកចិត្តគេមកទុកក្នុងខ្លួនឬយកចិត្តខ្លួនទៅគិតដល់គេខ្លះទេជាអ្នកត្រូវនិន្ទាសំអុយនឹងការការឈឺចិត្តត្រឹមណាលោកត្រូវប្រកបនធានធេនិយាយស្ដីឲ្យខ្លះទើបឈឺចាប់អត់ទ្រាំមិនបាននាំគ្នាទៅគាល់ព្រះមានព្រះភាក្រាបទូលប្រឹងថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះគុណធានជាខ្ញុំព្រះអង្គថាជាអ្នកទ្រុសិលជាវិខុសលាមកព្រះមានព្រះភាទ្រង់មានបំណងនឹងជ្រាបសេចក្តីពិតក្នុងរឿងនេះទើបបញ្ជាឲ្យរកគុណធានធេមកគាល់នៅត្រាស់ទូលថាម្នាងគុណធានបានលើកថាអ្នកជាស្ដីវិខុសទាំងនេះថាជាអ្នកទ្រុសិលជាអ្នកលាមកពិតឬទេព្រះគុណធានធេក្រាបទូលទទួលក្នុងពាក្យប្តឹងរបស់វិខុសទាំងនោះនិងព្រះមានព្រះភាជាម្ចាស់ដោយមានចិត្តដែលបរិសុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គពោលដូច្នោះពិតមែនព្រះមានព្រះភិជាម្ចាស់ប្រាសួររោគហេតុផលនឹងការកុហកពិតថាអ្នកពោលដូច្នោះព្រោះហេតុអ្វីគុណធានក្រាបទូលតាមហេតុផលដែលកន្លងមកថាបបិទ្ធព្រះអង្គដោយចម្រើនព្រោះហេតុថាភិក្ខុទាំងនេះនាំគ្នាមកជាស្ដីខ្ញុំព្រះអង្គមុនខ្ញុំព្រះអង្គមិនបានពោលអាក្រក់ដូច្នេះការឈឺចាក់ត្រង់មិនបានទើបខ្ញុំព្រះអង្គពោលតបទៅវិញទៅព្រះមានព្រះភាទ្រង់ស្ដាប់ពាក្យទូលរបស់គុណធានធេហើយទើបត្រាស់សួរភិក្ខុទាំងឡាយជាអ្នកចោទថាម្នាភិក្ខុទាំងឡាយហេតុអ្វីទើបពួកអ្នកនាំគ្នាពោលដល់គុណធានបណ្ដាភិក្ខុទាំងនោះនាំគ្នាក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះខ្ញុំព្រះអង្គទាំងឡាយបានឃើញស្ត្រីម្នាក់ដើរតាមពីខាងក្រោយព្រះគុណធានទើបខ្ញុំព្រះអង្គពោលទៅដូច្នេះព្រះមានព្រះភាបានត្រាស់សួរព្រះគុណធានធេថាមនីលគុណធានការដើរពិខុទាំងឡាយឃើញមានស្ត្រីដើរតាមពីក្រោយអ្នកពិតទេគុណធានក្រាបទូលទទួលថាបបិទ្ធព្រះអង្គដ៏ចម្រើនរឿងនេះជាការពិតមែនព្រះអង្គព្រះមានព្រះភាជាម្ចាស់ត្រាស់សួរថាមនីលគុណធានតើពិតមែនទេដែលអ្នកពោលដល់ពិខុទាំងឡាយថាអ្នកបានឃើញស្ត្រីដើរតាមពីខាងក្រោយពិខុទាំងនេះគុណធានធេបានក្រាបទូលទទួលទៅតាមការពិតថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនបានឃើញស្ត្រីដើរតាមភិក្ខុទាំងនេះទេព្រះអង្គព្រះមានព្រះភាជាម្ចាស់ត្រាស់សួរអំពីភិក្ខុទាំងពីរចំណែករហូតទ្រង់ជាព្រឹងពុតនិងមិនពុតហើយទើបត្រាស់ដាស់តឿនសតិព្រះគុណធានធេថាមនីលគុណធានការដែលអ្នកមិនបានឃើញស្ត្រីដើរតាមពីក្រោយពួកភិក្ខុទាំងនេះហេតុអ្វីទើបអ្នកពោលពាក្យមិនពុតចំពោះភិក្ខុទាំងនេះការពោលដូច្នេះជាការពោលមិនសមគួរពិតមែនហើយព្រះអង្គទ្រង់ត្រាស់ដាស់តឿនចិត្តឲ្យលោកមានការគិតដែលត្រូវតាមគន្លងធម៌ថាមនីលគុណធានរឿងមិនល្អដែលកើតឡើងដល់អ្នកនោះព្រោះអាស្រ័យទិដ្ឋិដ៏អាក្រក់របស់អ្នកក្នុងជាតិមុន
តែឥឡូវនេះហេតុអ្វីក៏អ្នកនឹងមានសភាពអាក្រក់ទៀតណោះចំណែកភិក្ខុទាំងឡាយត្រូវការដឹងរឿងអតីតៈរបស់គុណធានទេទើបនាំគ្នាក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះគុណធានធ្លាប់ធ្វើអកុសលកម្មអ្វីទុកក្នុងជាតិដែលកន្លងមកព្រះអង្គទើបព្រះមានប្រភាពទ្រង់សម្ដែងបុព្វកម្មរបស់ព្រះគុណធានទេឲ្យភិក្ខុទាំងឡាយបានទទួលស្ដាប់ដោយតែពូនមកហើយគឺបាបកម្មរបស់គុណធានទេនេះមានមកអំពីកាលជាតិដែលកើតជាភូមិទេវតានិងត្រាស់ព្រៀងប្រដៅព្រះគុណធានទេថាមនាលគុណធានអ្នកមានអាការៈក្តៅក្រហាយនេះព្រោះបាបកម្មដែលអ្នកធ្លាប់ធ្វើទុកយ៉ាងនេះសំពោះហើយឬដែលអ្នកនឹងប្រកាន់ការឃើញខុសដូច្នេះអ្នកកំពុងអ្វីដល់ភិក្ខុទាំងឡាយទៀតឡើយអ្នកចូលនៅស្ងៀមដោយរកៀងឬខ្មោះមានកណ្ដាប់មាត់បែកហើយព្រោះការអ្នកធ្វើយ៉ាងនេះអ្នកនឹងដល់នៅព្រះនិព្វានការត្រាស់ដូច្នេះហើយទើបត្រាស់ព្រះគេថាព្រានប្រដៅព្រះគុណធានទេតទៅថាមាវោចៈភរសង្ឃកាញ់ចិវុត្តាបដិវៈតិយំជាដើមមានសេចក្តីថាអ្នកកំពុងពាក្យគ្រុឌគ្រាបចំពោះនរណានរណាព្រោះអ្នកដែលត្រូវអ្នកជេរហើយនឹងពោលតបមកអ្នកវិញការប្រកែកគ្នារមែងចិត្តទុកទោះនឹងការឆ្លើយឆ្លងគ្នានឹងមានដល់អ្នកបើអ្នកធ្វើខ្លួនឲ្យស្ងៀមដោយរកៀងឬខ្មួតដែលមានកណ្ដាប់មាត់បែកហើយអ្នកនឹងដល់នៅព្រះនិព្វានការប្រណាំងប្រជែងគ្នានឹងមិនមានដល់អ្នកក្នុងវេលាចប់ព្រះធម៌ទេសនាហើយមានអ្នកបានសម្រេចមគ្គផលចំនួនច្រើនចំណែកព្រះគុណធានធេតាំងនៅក្នុងអវាទដោយព្រះមានព្រះភិក្ខុជាម្ចាស់ប្រោសប្រទានហើយទើបបានសម្រេចជាព្រះអរហន្តឯរូបស្ត្រីដែលប្រកបនៅខាងក្រៅរបស់លោកក៏បាត់ទៅសភាពទី1ក្នុងការចាប់ស្លាករបស់ព្រះគុណធានធេដោយលោកហោះឡើងទៅលើអាកាសហើយកាន់យកស្លាកមុនព្រះសាវកទាំងឡាយក្នុងវេលាមានកិច្ចនិមន្តភិក្ខុសង្ឃដោយវិធីចាប់ស្លាកមានរឿងពោលទុកក្នុងអត្ថកថាមโนរដ្ឋបុរណីជាគម្ពីរអត្ថកថាដែលបញ្ចូលសេចក្តីនៃព្រះបាលីអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថារឿងការយកស្លាកមុនព្រះសាវកទាំងឡាយរបស់ព្រះគុណធានធេមានក្នុងកាលនាងមហាសុផុតាដែលនៅក្នុងត្រកូលស្វាមីជាមជ្ឈត្តទេក្នុងក្រុងអុកេនគរតាំងចិត្តអធិដ្ឋានឧបសថហើយធ្វើសច្ចៈកិរិយាថាសូមឲ្យកាសឈើទាំងនេះចូលទៅជាពិដានបាំងខាងលើព្រះមានព្រះភិក្ខុជាម្ចាស់សូមព្រះមានព្រះភិក្ខុជាម្ចាស់ស្ដេចមកទទួលបណ្ឌបាតរបស់ខ្ញុំព្រះអង្គព្រមទាំងភិក្ខុ500រូបក្នុងថ្ងៃស្អែកនេះដោយសញ្ញានៃកាសឈើនេះនាងធ្វើសច្ចៈកិរិយាដូច្នេះហើយបោះផ្កាឈើ8ក្បាច់ឡើងទៅក្នុងអាកាសផ្កាឈើទាំងនោះបានទៅជាពិដានបាំងក្នុងខាងលើព្រះពុទ្ធអង្គក្នុងខណៈដែលព្រះអង្គកំពុងទ្រង់សម្ដែងធម៌ព្រះអង្គទ្រង់ឃើញពីដានផ្កាមលិះនោះហើយទ្រង់ទទួលការនិមន្តរបស់នាងសុផុតទៀតដោយព្រះទ័យព្រឹកស្អែកឡើងព្រះអង្គបញ្ជាឲ្យព្រះអនន្តទេថាមនាលអនន្តថ្ងៃនេះពួកយើងនឹងត្រូវទៅបិណ្ឌបាតក្នុងទីឆ្ងាយកុំចែកឆ្លាឲ្យដល់ភិក្ខុពុទ្ធជនទាំងឡាយឲ្យចំពោះភិក្ខុទាំងឡាយដែលជាអរិយៈប៉ុណ្ណោះព្រះអនន្តទេទទួលពុទ្ធតម្រាស់ហើយទើបប្រាប់ដំណឹងនោះដល់ភិក្ខុទាំងឡាយឲ្យជ្រាបគ្រប់គ្នាថាមនាលអ្នកមានអាយុទាំងឡាយថ្ងៃនេះព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់នឹងស្ដេចយាងទៅទទួលបណ្ឌបាតក្នុងទីឆ្ងាយពួកភិក្ខុពុទ្ធជនកុំកាន់យកស្លាកនេះឡើយសូមភិក្ខុជាព្រះអរិយៈប៉ុណ្ណោះចូលកាន់យកស្លាកទាំងនេះរឿងនេះជាប្រពុតបំណងព្រះគុណធានធេបានស្ដាប់ព្រះអនន្តធេប្រកាសឲ្យព្រះអរិយៈទាំងឡាយកាន់យកស្លាកដូច្នោះលោកជាភិក្ខុទី1ដែលពោលឡើងថា
អានន្ទជួយយកស្លាកឲ្យដល់ខ្ញុំផងហើយហុចដៃចេញទៅទទួលមុនភិក្ខុទាំងពួងព្រះអានន្ទទេឃើញព្រះគណធានហុចដៃមកសុំស្លាកអំពីលោកទើបលោកពោលប្រាប់ឲ្យជ្រាបថាឈប់សិនគណធានព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់ហាមមិនឲ្យចែកស្លាកដល់ភិក្ខុដូចជាលោកត្រាស់បញ្ជាឲ្យចាប់ស្លាកចំពោះតែភិក្ខុដែលជាព្រះអរិយប៉ុណ្ណោះលោកប្រាប់ហើយបានទៅត្រាប់ទូលព្រះមេព្រះភិក្ខុទ្រង់ជ្រាបដល់រឿងព្រះគណធានសូមទទួលស្លាកតែព្រះមេព្រះភិក្ខុជាម្ចាស់ត្រាប់បញ្ជាថាមនីលអនន្តអ្នកចូលឲ្យស្លាកដល់គណធានចុះព្រះអនន្តស្ដាប់ព្រះពុទ្ធតម្រាស់ប្រានោះហើយទើបមកពិចារណាមើលថាប្រសិនបើការចែកស្លាកឲ្យដល់ព្រះគណធានទេជាការមិនសមគួរម្លេះព្រះអង្គនឹងត្រូវត្រាហានតែឥឡូវនេះគង់នឹងមានហេតុអណាមួយយ៉ាងពិតប្រាកដដូច្នោះយើងនឹងឲ្យស្លាកដល់ព្រះគណធានទេពេលពិចារណាហើយឃើញថាជាហេតុសមគួរក៏រងចាំមើលថាកាលណាព្រះគណធានទេនឹងមកចំណែកព្រះគណធានទេចូលចតុត្តឈានមានអភិញ្ញាជាទីតាំងហើយហោះឡើងទៅឈរលើអាកាសពោលថាអវសោអនន្តសូមលោកនាំស្លាកមកឲ្យដល់ខ្ញុំក្នុងរឿងនេះព្រះមានព្រះភិក្ខុទ្រង់ជាច្បាស់ថាភិក្ខុដូចជាខ្ញុំនេះនឹងជាអ្នកមានសិទ្ធិការយកស្លាកមុនភិក្ខុទាំងឡាយទើបមិនបានទ្រង់ហាមពោលដូច្នោះហើយលោកបានលាដៃចេញទៅទទួលស្លាកអំពីព្រះអនន្តទេមុនព្រះអរិយសាវកទាំង500រូបនោះនេះជាហេតុផលមួយដែលសម្ដែងឲ្យឃើញដល់ការប្រសើរក្នុងការកាន់យកស្លាកមុនភិក្ខុទាំងអស់មានរឿងតាក់ទងហេតុការណ៍ដូចនេះទៀតគឺសម័យមួយនាងចុលសុផតិជាកូនស្រីរបស់លោកអនាថបណ្ឌិកសិទ្ធិត្រាទូលអរតនីព្រះសម្ពុទ្ធជាម្ចាស់ព្រមទាំងសាវក500រូបឲ្យស្ដេចមកកាន់ឧបនគរព្រះគណធានទេក៏បានយកស្លាកមុនសាវកទាំងឡាយដោយមានពោលទុកក្នុងអថកថាធម្មបទនៃបកិណកវៈក្នុងរឿងនាងចុលសុផតិមានរឿងការកាន់យកស្លាករបស់ព្រះគណធានទេនៅក្នុងអថកថាបបញ្ចសូទនីដែលបញ្ចូលបាលីបណ្ណោវាទសូត្រគម្ពីរមជ្ឈិមនិកាយមជ្ឈិមបណ្ណសកមានសេចក្តីថាគ្រាដែលព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់យាងទៅកាន់សុណាបរន្តជនបទតាមពាក្យត្រាប់ទូលអរតនីរបស់ព្រះពុណ្ណទេដោយប្រើស្លាកនិមន្តភិក្ខុព្រះគណធានទេក៏បានកាន់យកស្លាកមុនសាវកទាំងឡាយដទៃដែលនឹងរួមដំណើរទៅជាមួយព្រះអង្គហេតុផលទាំងនេះមាននៅក្នុងជាតិនេះចំណែកហេតុផលនៅក្នុងអតីតជាតិព្រះគណធានទេធ្លាប់កសាងសេចក្តីល្អដើម្បីឲ្យបានដូចក្នុងរឿងកាន់យកស្លាកមុនសាវកទាំងឡាយដែលមានមកហើយក្នុងអធិកថាបរមត្ថទីបនីដែលបញ្ចូលបាលីគណធានធរគថាគម្ពីរខុទ្ទកនិកាយធរគថាមានសេចក្តីថាក្នុងអតីតជាតិព្រះគណធានទេបានកើតក្នុងតំបន់ស្ដុកស្ដំមួយក្នុងក្រុងហង្សវតីដែលចំត្រង់ពុទ្ធកាលរបស់ព្រះពុទ្ធបទុមុត្តរៈជាម្ចាស់ថ្ងៃមួយលោកបានទៅស្ដាប់ព្រះធម៌ទេសនានៅឯវិហារបានឃើញព្រះពុទ្ធបទុមុត្តរៈជាម្ចាស់ទ្រង់តែងតាំងភិក្ខុមួយរូបទុកក្នុងតំណែងដ៏ប្រសើរជាងភិក្ខុទាំងឡាយផ្នែកកាន់យកស្លាកជាបឋមលោកនឹកពេញចិត្តចង់បានតំណែងនោះទើបធ្វើបុណ្យកុសលក្នុងពុទ្ធសំណាក់របស់ព្រះពុទ្ធបទុមុត្តរៈហើយតាំងសេចក្តីប្រាថ្នាឲ្យទទួលតំណែងដូចនោះព្រះបទុមុត្តរៈជាម្ចាស់ទ្រង់ពិចារណាឃើញសេចក្តីប្រាថ្នារបស់កុលបុត្រនោះមិនមានអ្វីរារាំងទើបទ្រង់ព្យាករទុកថានឹងសម្រេចដូចចិត្តប្រាថ្នាក្នុងសាសនាព្រះសមណគោតមនោះកុលបុត្រគណធានស្ដាប់ព្រះពុទ្ធព្យាករហើយមានចិត្តរីករាយប្រឹងប្រែងធ្វើកុសលកម្មរហូតអស់ជីវិត
ហើយបានទៅកើតក្នុងទេវលោកខ្លះក្នុងមនុស្សលោកខ្លះដោយលំដាប់រហូតមកដល់សាសនារបស់ព្រះកស្សបៈសម្ពុទ្ធទើបលោកមកកើតជាភូមិទេវតាហើយបានធ្វើកម្មអាក្រក់ដោយការផ្លែងខ្លួនជាមនុស្សស្រីចូលទៅទំនាយមិត្តភាពរបស់ព្រះតេរៈទាំងពីរឲ្យបែកពីគ្នាទើបបកម្មហុចផលធ្វើឲ្យលោកត្រូវបានទទួលការក្តៅក្រហាយយ៉ាងធ្ងន់ក្នុងជាតិនេះចំណែករឿងអំណាចពិសេសដែលចាត់ថាជារឿងទី1របស់ព្រះគុណធានទេមានពោលនៅក្នុងបាលីអង្គុត្តរនិកាយឯកនិបាតថាព្រះពុទ្ធមានជោគប្រកាសតែងតាំងលោកថាមនីលភិក្ខុទាំងឡាយគុណធានជាកំពូលជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកចាប់ស្លាកជាបឋមគឺចាប់ស្លាកមុនគេម្យ៉ាងទៀតតំណែងឯតតកៈបានជាអ្នកជំនាញក្នុងផ្នែកចាប់ស្លាកមុនអ្នកដទៃព្រះមានប្រភិទ្ធជាម្ចាស់បានប្រទានដល់លោកដោយអាស្រ័យហេតុក្នុងបច្ចុប្បន្នជាតិនិងក្នុងអតីតជាតិជាផ្នែកល្អដែលលោកបានធ្វើទុកហើយជាមូលដ្ឋានដ៏សំខាន់ក្រៃលែងម្យ៉ាងទៀតស្លាកបានន័យថាឆ្នោតឬគ្រឿងសម្គាល់ក្នុងវិលណាទេយ្យវត្ថុប្រគេនមិនគ្រប់គ្នាឬមិនល្មមដល់ភិក្ខុឬពេលដែលមានកិច្ចនិមន្តកំណត់ឬជាព្រះពុទ្ធបំណងដែលនឹងទ្រង់នាំទៅចំពោះចំណែកខ្លះក៏ត្រូវប្រើវិធីចាប់ស្លាកជៀសវាងការចំណែកគ្នាដោយបុណ្យបារមីរបស់លោកទើបលោកចាប់បានស្លាកមុនគេការបន្តមកក្រោយព្រះគុណធានធេបានពោលធម៌ដែលមានសារៈប្រយោជន៍ទុកដែលមានសេចក្តីក្នុងបាលីខុទ្ទកនិកាយទេរគាថាថាបញ្ចចិន្តេបញ្ចយហេបញ្ចចតរិភាវញ្ញេជាដើមសេចក្តីថាភិក្ខុក៏បីកាត់បងសង្ឃោជនៈខាងក្រោម5ក៏បីលះបងសង្ឃោជនៈខាងលើ5ក៏បីចម្រើនឥន្ទ្រីយ៍5តទៅជាអ្នកកន្លងនៅគ្រឿងជាប់ជំពាក់5ទើបលោកហៅថាឆ្លងអោខ្យបានជីវប្រវត្តិព្រះគុណធានធេចំសូមគោរពអញ្ជើញពុទ្ធបរិស័ទអនុមោទនីជីវប្រវត្តិរបស់ព្រះកុមារកស្សបទេដែលជាឯតតកៈផ្នែកខាងសម្ដែងធម៌ដ៏វិចិត្រពពកម្មរបស់ព្រះកុមារកស្សបទេដែលផ្ដោតធ្វើបដិធានគឺសេចក្តីប្រាថ្នាសាវកភូមិនោះរហូតមកដល់សម្ដែងសាវកបារមីញានបានតាំងនៅក្នុងតំណែងអគ្គឋានផ្នែកចិត្តកថាគឺអ្នកសម្ដែងធម៌ដ៏វិចិត្រជាព្រះអរហន្តសាវកនៅក្នុងព្រះមហាសាវក80រូបជាអ្នកមានផលល្អសមនឹងតំណែងជីវប្រវត្តិក្នុងអតីតជាតិរបស់លោកមានប្រកាសនៅក្នុងអត្ថកថាគម្ពីរមនោរដ្ឋពរណីនិងក្នុងអត្ថកថាគម្ពីរបពញ្ចសូទនីដែលអធិប្បាយសេចក្តីបាលីវម្មិកសូនគម្ពីរមជ្ឈិមនិកាយមូលបណ្ណតកៈមានសេចក្តីថាក្នុងអតីតជាតិកុមារកស្សបទេនេះកាលសាសនារបស់ព្រះពុទ្ធបទមន្តរៈលោកកាជាបុត្ររបស់ព្រាហ្មណ៍ដែលនៅក្នុងក្រុងហង្សាវតីលោកលោកចម្រើនវ័យធំឡើងហើយថ្ងៃមួយលោកបានទៅស្ដាប់ព្រះធម៌ទេសនារបស់ព្រះពុទ្ធជាម្ចាស់បានឃើញព្រះធរៈមួយរូបបានទទួលដំណែងការតែងតាំងអំពីព្រះពុទ្ធបទមន្តរៈជាម្ចាស់ឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងសម្ដែងធម៌ដ៏វិចិត្រលោកកាលសេចក្តីពេញចិត្តប្រាថ្នានឹងបានដំណែងដូច្នោះដែរទើបធ្វើការឲ្យមហាទានដល់ភិក្ខុទាំងឡាយដែលមានព្រះពុទ្ធបទមន្តរៈជាម្ចាស់ជាប្រធានហើយតាំងសេចក្តីប្រាថ្នាឲ្យបានទទួលដំណែងឯកតតិកៈគឺដំណែងដ៏ប្រសើរនោះក្នុងអនាគតកាលព្រះពុទ្ធបទមន្តរៈជាម្ចាស់ទ្រង់ពិចារណាដោយអនាគតង្សញ្ញាណបានដល់ការរលឹកដឹងនៅការប្រព្រឹត្តទៅក្នុងការជាខាងមុខបានទ្រង់ឃើញថាសេចក្តីប្រាថ្នារបស់កុលបុត្រនេះនឹងសម្រេច
ទើបទ្រង់ជាគាត់ថាកុលបុត្រនេះនឹងសម្រេចដោយបំណងក្នុងវេលាមួយសែនកាប់ខាងមុខនឹងបានជាសាវករបស់ព្រះពុទ្ធសមណគោតមលោកលោកស្លាប់អំពីជាតិនោះហើយលោកបានត្រាច់រង្គាត់ដោយការវិលវល់កាត់ស្លាប់ក្នុងទេវតានិងមនុស្សរហូតអស់កាលមកយូរមកដល់សាសនារបស់ព្រះពុទ្ធកសបៈតែជាខាងចុងនៃព្រះសាសនាឯព្រះពុទ្ធកសបៈទ្រង់ស្ដេចរំលត់ខន្ធបរិនិព្វានទៅហើយព្រះសាសនាជាតិនឹងអស់កំណត់អាយុកាលមានភិក្ខុ7រូបនាំគ្នាមើលឃើញមន្ទិលកើតឡើងក្នុងសាសនាដោយជាសញ្ញាប្រាប់ឲ្យជ្រាបថាព្រះពុទ្ធសាសនាមុខជាដល់ទីបញ្ចប់ហើយទើបប្រកាសគ្នាក្នុងចំណោមភិក្ខុទាំង7រូបនោះថាពួកយើងកាលមិនមានសាសនាក៏មិនគួរមានជីវិតរស់នៅតទៅឡើយពួកយើងគួរនឹងចូលទៅកាន់ព្រៃធំដើម្បីស្វែងរកទីដែលនឹងប្រព្រឹត្តបដិបត្តិសមណធម៌នាំគ្នាលើកស្ទួយព្រះពុទ្ធសាសនានេះឲ្យគង់វង្សល្អភិក្ខុទាំង7រូបប្រកាសគ្នារួចស្រេចហើយទើបនាំគ្នាចូលទៅក្នុងព្រៃបានឃើញភ្នំមួយដែលមានកំពូលខ្ពស់នាំគ្នារកឈើមកធ្វើជាបង្អោនឡើងកាន់ភ្នំនោះហើយច្រានបង្អោននោះចោលដើម្បីកុំឲ្យចុះទៅវិញបានពេលឡើងលើភ្នំនោះហើយលោកដែលជាប្រធានបានព្រៀងប្រដៅមុននឹងចាប់ផ្ដើមបដិបត្តិសមណធម៌ថាការកើតឡើងនៃព្រះពុទ្ធជាម្ចាស់ជាការរកបានដោយកម្រក្រៃលែងសទ្ធាគឺជំនឿជារបស់ដែលរកបានលំបាកព្រះសាសនានៅសល់ពេលវេលាតិចណាស់អ្នកបណ្ដោយឲ្យឱកាសកន្លងផុតទៅរមែងធ្លាក់ទៅក្នុងវដ្តសង្សារដែលប្រកបដោយទុក្ខរកទីបំផុតគ្មានភិក្ខុទាំង7រូបនោះយល់ព្រមធ្វើកតិកាសញ្ញានៅគ្នាថាបើមិនបានសម្រេចគុណធម៌វិសេសដរាបណានឹងមិនឆាន់អាហារដរាបនោះដោយហើយទៅសំបីមានអ្នកណាម្នាក់សម្រេចគុណធម៌វិសេសមុនទៅនាំយកអាហារមកទំនុកបម្រុងក៏ដោយនឹងមិនព្រមឆាន់ជាដាច់ខាតក្រោយពីធ្វើបដិញ្ញាគ្នាហើយបានពោលដាស់តឿនគ្នាទៀតថាលោកណាមានសេចក្តីអាល័យក្នុងជីវិតចូលចុះអំពីភ្នំនេះទៅកុំចាំបាច់ឲ្យសោកស្ដាយជាខាងក្រោយតែក៏មិនមានភិក្ខុរូបណាមួយចូលអំពីភ្នំនោះឡើយហើយបន្តមកម្នាក់ម្នាក់នាំគ្នាបែរទៅបដិបត្តិសមណធម៌រៀងរៀងខ្លួនផលនៃការបដិបត្តិសមណធម៌លោកដល់ថ្ងៃទី5ព្រះធរៈទី1បានកបាច់អ្នកផលជាព្រះអរហន្តហើយលោកក៏ហោះទៅបិណ្ឌបាតនៅឧត្តរគរុទ្វីបដោយអរិយរិទ្ធនាំយកអាហារមកចែកដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយមិនព្រមឆាន់ដោយអាងហេតុផលថាមិនបានធ្វើកតិកាសញ្ញានឹងគ្នាដូច្នោះលោកដល់ថ្ងៃទី7ព្រះធរៈមួយរូបទៀតបានសម្រេចអនាគាមិផលហើយលោកបានទៅបិណ្ឌបាតនាំយកអាហារមកដើម្បីបែងចែកដល់ភិក្ខុទាំងឡាយដែលជាសម្លាញ់តែត្រូវភិក្ខុទាំងឡាយដែលនៅមិនទាន់បានសម្រេចអនាគាមិផលបដិសេធដូចមុនទៀតចំណែកលោកដល់45រូបទៀតនៅមិនទាន់បានសម្រេចអនាគាមិផលណាមួយឡើយតែលោកទាំងនោះក៏មិនបានលះបង់ការតាំងចិត្តបដិបត្តិសមណធម៌ចោលបន្តជារៀងរហូតដល់អស់ជីវិតលោកកំពូលភ្នំនោះទីបំផុតជីវិតរបស់លោកទាំង7រូបគឺជាព្រះធរៈដែលជាព្រះអរហន្តរំលត់ខន្ធបរិនិព្វានព្រះធរៈដែលសម្រេចអនាគាមិផលមរណភាពទៅកើតក្នុងសុធាវាសព្រហ្មលោកចំណែក5រូបទៀតតាមមិនបានសម្រេចអនាគផលដ៏វិសេសទាំងមិនបានឆានអាហារឡើយដែលអត់អាហារយូរពេករាងកាយក៏ស្គាំងគងគ្រប់គ្រប់គ្នាក្នុងទីបំផុតក៏ដល់មរណភាពតែដល់អំណាចនៃគុណធម៌ដែលបដិបត្តិសមណធម៌បានទៅកើតក្នុងទេវលោកវិលវល់កាត់ស្លាប់ប្រែរង្គាត់ទៅមកសោយពញ្ញសម្បត្តិនៅក្នុងទេវលោកខ្លះមនុស្សលោកខ្លះ
រហូតអស់មួយពុទ្ធន្តរមួយចន្លោះព្រះពុទ្ធតមកដល់ពុទ្ធកាលរបស់ព្រះមានប្រភេទនៃយើងទាំងឡាយស្ដេចឧបត្តិកឡើងនៅក្នុងលោកនេះភិក្ខុទាំង5រូបនោះបានត្រឡប់មកកើតក្នុងត្រកូលផ្សេងផ្សេងគ្នាគឺមួយរូបមកកើតជាព្រះរាជាពកុសតិនៅក្នុងក្រុងតកសិលាឬកន្ធារដ្ឋមួយរូបទៀតមកកើតជាព្រះសភយទ្ធេជាបុត្ររបស់នាងបរិពាជិកានៅក្នុងដែនបបតីឬបច្ចន្ទយៈមួយរូបទៀតមកកើតជាពាហិយៈទារុជ័យរយៈនៅក្នុងដែនពាហិយៈមួយរូបទៀតមកកើតជាព្រះតពុលបុត្រតទេដែលជាព្រះអរោរបស់មូលក្សត្រក្នុងអនុពយនិគមក្រុងកុសិនារាដែនមូលៈនៅមួយរូបទៀតបានត្រឡប់មកកើតជាព្រះកុមារកសបតិដែលជាបុត្ររបស់នាងកុលទារិកាជាធីតារបស់សេដ្ឋីក្នុងក្រុងរាជក្រឹត្យដែនមេឃធៈជីវប្រវត្តិក្នុងជាតិបច្ចុប្បន្នរបស់លោកមានពលទុកក្នុងអធិកថាបរមត្ថទីបលីដែលបញ្យលបាលីកុមារកសបថេរគាថាគម្ពីរខុទ្ទកនិកាយថេរគាថានៅក្នុងអធិកថាធម្មបទនៃអត្តវៈក្នុងរឿងមេត្តារបស់ព្រះកុមារកសបតិមានសេចក្តីថាព្រះកុមារកសបតិពីដើមលោកមានឈ្មោះថាកសបៈខាងក្រោយមកជនទាំងឡាយចូលចិត្តហៅថាកុមារកសបៈព្រោះហេតុថាលោកចម្រើនវ័យធំឡើងដោយគ្រឿងឧបភោគបរិភោគនៅក្នុងរាជសំណាក់ដូចជារាជកុមារទាំងឡាយព្រោះហេតុដែលលោកបបជាអំពីពេលនៅក្មេងទើបមានឈ្មោះដូច្នេះការប្រសូតចេញចាក់គាត់មេដារបស់លោកក៏ប្រាប់ថាផ្លែជាងទីរុដតេគឺពេលលោកប្រសូតចេញមកនោះមេដារបស់លោកកំពុងបួសជាភិក្ខុនៃលោកឯងមូលហេតុនេះដែលមេដា